ហេរាល់ដងធ្លាប់ទៅលេងហ្គេមទៅប៉ះពួកឈួតលេងគោលេងអីអញ្ចឹងណាគេហៅថា dark system ហើយអា dark system ហ្នឹងគឺគេហៅពីពួកលេងគោលេងអីយក MM បៀ make យក make BMM អីអញ្ចឹងទៅហើយយាយមែនឲ្យទៅលេងប៉ះពួកអញ្ចឹងម្ដងម្ដងគឺថាឈឺក្បាលខ្លាំងមែនតែនហ្មងណាអញ្ចឹងហើយចាយថ្ងៃហ្នឹងគឺថាសម្រាប់ចិត្តមកធ្វើជា dark system ខ្លួនឯងតែម្ដង ដោយចែបានយកនៅ hero ដល់គេល្បីបៀ Maxman make បៀ Maxman អីចឹងណាគឺថាមីកទឿឆាំងអើនេះកំពុងតែវាយជាមួយមីយ៉ាគឺថាក្លាហានខ្លាំងមែនតើចាគឺថាក្លាហានតែចិត្តតែប៉ុន្តែបើកំណងកាយវិញវាយមិនឈ្នះគេទេរត់សិនមក early game តែវាយឈ្នះអឹមអឹមមកពីណាហ្នឹងអេហើយមីចំគួតមីយ៉ាហ្នឹងនៅដេញតាមនោះទៀតអញដាក់បកាច់ឡើយហើយឥឡូវហ្នឹងគឺថាយើងឈស៊ីត្រែតជាមួយមីយ៉ាសិនប៉ុន្តែស៊ីមានតបបានសម្រាប់អីណាគឺថាអាឈូមកទាត់បែកកដៀវខួយនៅនឹងកន្លែងបដ ாய் មកពួកអាឆ្កែមួយឆ្កែរត់តែអញលេងឲ្យសំណុកចិត្តអីតិចមិនបាននិយាយថាមកធ្វើស៊ីត្មងណានាំគ្នាព្រួតហ្មងនេះហើយឥឡូវគឺថាជាមួយនឹងមីការការ៉ាដាក់ system BMM ដែរហ្នឹងណាជាមួយមិត្តភ័ក្តិចាយមីអាធនាសាខាបាត់ដំបងហ្នឹងនាំគ្នាមកលេង BMM ចាឥឡូវគឺថាស៊ីមីយ៉ាបានសម្រាប់មួយនេះចង់និយាយថាវាយថ្ងៃហើយគឺអត់បណៃទេគឺថាស៊ីត្រេតថ្ងៃទៀតកុំឲ្យបកកែទុំត្រេតហ្នឹងពេកស្អីគេគ្រាន់តែស៊ីត្រេតមួយសោះនាំគ្នាមកព្រួតវាយអីអញ្ចឹងហើយឥឡូវនេះគឺថាកំពុងតែដើរជាមួយមីការការ៉ាមីការការ៉ាកាត់អីកាំងកាដៀវខួយឆេងអត់ជួយអញអញ្ចឹងចាមីឈូគឺថាទាត់អាយ៉ាស់កាដៀវខួយនឹងក្បាលនៅនឹងទៀតហើយហើយឥឡូវគឺថាខ្ជិលញ៉ៃច្រើនដាក់ system វគ្គហ្នឹងគឺថាចាញ់បរាជ័យអីចឹងណាគឺថាចាយបានតែចូលដល់វគ្គថ្មីមួយទៀតដែរវគ្គថ្មីមួយហ្នឹងមានអាតនាសាខាបាត់ដំបងបានយកណាណាមកលេងម្ដងហើយចាយគឺថាលេងឆាំងអើនដែរហើយឥឡូវហ្នឹងគឺថាយើងចូលមកដល់នៅក្នុងហ្គេមហើយចាយមកដើមមកលែនចាយធម្មតាហើយគឺថាម្ចាស់គេអត់នៅទេចាយដាក់ spell វាយលឿនវាយលឿនវាយយកវាយយកគឺថាស៊ីត្រេតយកស៊ីត្រេតយកហ្មងអត់មានខ្វល់ថាក្ពីក្បាលវ៉ាល់អាណាទេខ្វល់ទៅអីណាងងតែមិនងាប់អញផងហើយចាំតែពេលម្ចាស់គេមកដល់យើងរត់ទៅតែប៉ុណ្្នឹងរួចបាត់ទេនេះដូចមីហានប៊ីស្អីនេះមកទៅអីហ្នឹងអាណាខ្លាចថ្ងៃមានចំគួតយកចាហើយកន្លែងនេះគឺថាពួកមីអស់ហ្នឹងប្រត់ប្រាស់ទៅអស់ហើយចាយមានកាត់ដាក់ spell វាយលឿនស៊ីត្រេតនៅមីគីមីនៅក្នុងហ្នឹងក៏ចាខ្វល់សំខាន់ចាយស៊ីត្រេតហើយដល់ពេលយើងបានស៊ីត្រេតទៅទិញវាយទៅមីគីមីកញ្ញាសក់ខ្លីហ្នឹងទៀតចង់ទៅណាជពាក់លុយសងមកមិនជិះកង់រត់ចឹងណាចង់ទៅណាជពាក់លុយសងមកកុំជិះកង់រត់ហើយឡើយកុំខ្វល់ច្រើនដាក់គប់ថ្ងៃមកស្បែកជើងធ្លាក់ពីលើស្គីហ្នឹងផ្ទុះហើយឌឺថ្ងៃមួយទៀតជាមួយនឹងមីណាណាឆ្មាកទឿហ្នឹងគឺថាឌឺគេសាហាវហ្មងណាចាគេថាបន្ទាប់ពីឌឺគេហើយពីអ្នកឆ្មាកទឿហ្នឹងគឺមានការ solo ធ្វើថលត្មងណាមួយមួយគឺថាដៃខ្លីជើងខ្លីប៉ុន្តែសិតតវាយធ្វើថល solo ហើយឥឡូវអីពួកអត្តក្របបេចង្រៃរុំរុកអស់ហ្នឹងវាធ្វើអីធ្វើសិនទៅគឺថាចាយចង់និយាយថាចេះបើពួកមានឯងបងបងចាយចាយកូនកូនត្រូវការពេកមកបាលីចំ Free Fire អីធ្វើខោកធ្វើខោកអីកុំតិចនៅខាងចាយតែពេកបើចាយមានឈ្មោះថា C2R មានរូបដូចនៅក្នុង profile TikTok ហ្នឹងអញ្ចឹងចាតែ website គឺថានៅក្រោម bio TikTok របស់ចាយហ្មងគឺថា complex ជួយចូលដាក់ផងចាហើយឥឡូវគឺថាយើងចូលដល់ game យើងវិញគឺថាយើងមកតាមវាយកញ្ញាសក់ខ្លី Tomboy គីមីទៀតទៅចានិយាយមែនខ្លួនឯងខ្ទាវឃើញប៉ុន្តែតែពេលឃើញខ្ទាវឃើញគ្នាឯងចេះតែសៀវខប់សៀវខប់ហ្មងចង់តែដេញវាយហើយគឺថាចាយយលេងគឺថាខ្ទើខ្ទើគេគឺថាខ្ជុកខ្ជូតសឹងអីមិនបានទៅស្អប់គេអញ្ចឹងសម្បីតែមីឆ្មាកទឿនេះក៏ខ្ទើយដែរហើយនិយាយមែនគឺថាអត់ឲ្យមីសក់ខ្លីហ្នឹងគឺថារួចផុតរួចទុំហ្មងមកដល់គឺដេញវាយថ្ងៃទៀតហ្មងពួនវាយទៀតអត់រួចខ្លួនទេគីមីវគ្គនេះគឺថាធំខ្លួនខ្លាំងបើចាយជាមួយនឹងមិត្តភក្តិចាយមីអាទនាសាខាបាត់ដបងខ្លាំងហ្មងគឺថានិយាយអត់ផុតមាត់ទេណាគឺថាជាប់ឆ្មាឲ្យសាប់យកសាប់យកហ្មងគឺថាប្រកាច់ធ្លាក់ពីលើយានតែម្ដងចាយើពួកថ្ងៃគឺថាបានវាយគេងាប់អញ្ចឹងគឺថាសបាយអរីខថ្ងៃមកពួកមីតាពីវខុកជាប់មីនេះរះស្អីគេហ្នឹងរះខ្យល់មែនខ្ញុំឃើញត្រូវស្អីមួយអញ្ចឹងណាហើយមីហាណាប៊ីនេះគឺថាអត់រៀងសោះត្មងដើមមកចូលឆ្មាបើមីកទឿណាណាសាប់យកសាប់យកប្រកាច់បើមីកទឿណាណាហ្នឹងមួយទៀតហើយមីយាននេះបោះពុយសំដើមកធ្វើអីហ្នឹងងាប់ហើយមីហ្វ្រេងកូចាប់ផ្ទះកភ្លៀងមីហ្វ្រេងកូចាស់កភ្លៀងជួយឲ្យស៊ីប៉ែទៀតណាអេមីខ្ទើយល្មើសកូនគេជួយសត្វតាគេស៊ីប៉ែឥឡូវកុំឲ្យសាំចិត្តយូរគឺថាពីរអ្នកណាណានាំគ្នាមកស៊ីឡតតែពីរអ្នកហ្មងហាមពីណាមកជួយទាំងអស់ហ្មងពីណាមកជួយគឺថាឆេត្មងគឺថាចាយនឹងពីរអ្នកមិត្តភក្តិចាយចង់ស៊ីឡតតែពីរអ្នកអានេះល្មិចហ្នឹងល្មិចបានកំពុងតែវាយឡតសុកសុកកាំងកាទៀវខួយកាំងបចៃណាដើមមករនៅផ្លូវណានេះនេះឆាំងអើហាមិនផ្លូវមែនហ្នឹងងាប់ឯអញតម៉ាក់ម៉ាក់ហ្នឹងជីប្រចាំសុកសុកចូលប្លែកហូបាត់ឥឡូវហើយគឺថាឥឡូវគឺយើងមកមើលនឹងការស៊ីត្រាតយើងវិញហើយគឺថាពួកហ្នឹងនៅឲ្យពេញហ្នឹងប៉ុន្តែឆាខ្វល់បើនិយាយមែនពីអ្នកគ្នាចាយគឺថាស៊ីត្រាតទាំងកដាមុខគ្នាគេហ្មងហើយឥឡូវហ្នឹងគឺថាពីអ្នកមីកាទឿហ្នឹងអត់មានធ្វើអីទេដើរឆេះឆាឆេះឆ្លាចាំមើលថាតើស៊ីពីណាបានប៉ុន្តែមានអាណាអត់ឃើញមាន map ចេញសោះដាក់ RT មើល map មួយម៉េចស្រាប់តែឃើញមីយាននេះបោះពុយសំដៅមកចោចឆ្មាមីណាណាដាក់ spell វាយលឿនសាប់យកសាប់យកហ្មងបន្ទាប់មកទៀតវាយជាមួយមីយ៉ាតែវាយមានឆាមីយ៉ាមកពីណាមីយ៉ាគេមកស្មានហើយគឺថាអត់អស់ចិត្តទេមានការលួចពួនចាំស៊ីមីយាននឹងទៀតសាប់យកសាប់យកតែម្ដងតែអត់ងាប់មីយានបែរជាងាប់ហានប៊ីវិញហើយហាយាននឹងគឺថាក៏អត់រួចខ្លួនដែរងាប់របស់មីក៏តតែហ្នឹងទោះបីជាគ្នាគេងាប់អត់ក៏ដោយប៉ុន្តែគ្នាចាយអត់តឈ្នះហ្គេមហ្នឹងនៅឡើយទេគឺថាចាយមានការមក solo ឡទៀតទៅប៉ុន្តែមានណាគឺថាគ្នាចាយណាណាគឺថាបានមកជួយចាយទៀតទៅព្រោះថាពួកចាយគឺថារស់គ្នាអត់បានទេគឺថាត្រូវតែជួយគ្នាហើយឡតហ្នឹងគឺថាផុយឲ្យលួយហ្មងនៅក្នុងដៃរបស់ពួកចាយគឺថាស៊ីតែមួយផ្លែសោះបានឡតបណ្ដោយហើយបន្តមកទៀតហ្នឹងគឺថាចាយបានមកជួយគ្នារបស់ចាយដោយសារតែគ្នារបស់ចាយមីក៏មីហ្វ្រេងកូចូលមកវាយគេចាយក៏បានស៊ីប៉ែទៅលើមីក៏ហើយមីក៏ហ្នឹងក៏មីក៏ខាងគេនោះចាយបានដាក់ស្បែកវាយលឿនវាយយកវាយយកក៏បានងាប់មីក៏ទាំងមួយទៀតទោះបីជាស៊ីបានដល់បាខៀក៏ដោយគឺថាអត់ស្កប់ចិត្តទេព្រោះថាក៏បំណងរបស់ចាយគឺថាមិនមែនជាពួកហ្នឹងទេគឺថាមីគីមីកញ្ញាសក់ខ្លីនោះគឺថាចាយស្អប់ hero ខ្លាំងមែនតើដោយសារតែកំហឹងរបស់ចាយធ្វើឲ្យចាយហ៊ានណាចូលមកវាយគេទៅខនត្រប៉ុន្តែមិនបានសម្រេចចិត្តដោយសារតែយិនណាចាប់ចាយយកទៅស៊ីកាឌីវខូចប៉ុន្តែចាយក៏បានស្លាប់បាត់ទៅទោះបីជាយ៉ាងណាក៏ដោយគឺថាគ្នាចាយគឺថាលេងល្អ ខ្លាំងមែនតើហ្មងគឺថាគ្នាចាយបានធ្វើការសម្ដៅទៅលើមីគីមីកញ្ញាធំបយសក់ខ្លីនឹងបានហើយគឺថាចាយមានការស្ងប់ចិត្តខ្លាំងមែនតើហ្មងអើយគឺថាហត់ខ្លាំងមែនតើហ្មងចាយមានបានដាក់គុណ2អីទេតែជួនណាហ្គេមគឺថាឈ្នះហើយគាត់ថាសលេងចាយគឺថាចាយនិយាយបញ្ញាបដឹងថាទៅណាទេចាយមានបានដាក់គុណ2ទេសលេងធម្មតាហ្នឹងតែមានអីគឺថាសប្បាយចិត្តដែរតែដោយសារតែ Dark System របស់ចាយចាយយកមកលេងកោតែលេងឈ្នះអីចឹងណាសប្បាយចិត្តដែរតែហើយនឹងគឺជាបៀរបស់ពួកចាយកុំយកគំរូទៅលេងតាមប្រយ័ត្នគេចេ។